ស្រីកញ្ញាជាទីមេត្រីបាទទៅបីជាដំណើរការនៃយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19ហាក់មានភាពរដាក់រដូវកោដោយមន្ត្រីនៃគណៈកម្មការសហភាពអឺរ៉ុបនៅតែបង្ហាញក្តីជឿជាក់ថាអឺរ៉ុបនឹងសម្រេចបានការបង្កើតប្រព័ន្ធភាពសាមជាសហគមន៍ប្រឆាំងនឹងជំងឺកូវីដ-19នៅត្រឹមខែកក្កដាខាងមុខនេះ មន្ត្រីនៃគណៈកម្មការសហភាពអឺរ៉ុបបានបង្ហាញក្តីជឿជាក់ថាសហភាពអឺរ៉ុបអាចនឹងសម្រេចបាននឹងការបង្កើតប្រព័ន្ធភាពសាមជាសហគមន៍ឬហៅថា Herd Immunity ទប់ទល់ទៅនឹងជំងឺកូវីដ-19នៅត្រឹមខែកក្កដាខាងមុខនេះបាទទោះបីជាដំណើរការនៃយុទ្ធនាការចាក់វ៉ាក់សាំងនៅតំបន់នេះហាក់មានភាពរដាក់រដូវក៏ដោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី22ខែមីនាឆ្នាំ2021 លោកធីរីប្រេតុនស្នងការអឺរ៉ុបទទួលបន្ទុកទីផ្សារផ្ទៃក្នុងបានថ្លែងថាអឺរ៉ុបអាចមានលទ្ធភាពសម្រេចបាននឹងការបង្កើតប្រព័ន្ធភាពសាមជាសហគមន៍នៅទូទាំងទ្វីបនេះនៅក្នុងខែកក្កដាឆ្នាំ2021ពួកយើងកំពុងស្ថិតនៅក្នុងដំណាក់កាលចុងក្រោយដោយសារតែយើងដឹងច្បាស់ថាដើម្បីឲ្យយកឈ្នះលើវិបត្តិជំងឺរាតត្បាតនេះគឺមានដំណោះស្រាយតែមួយដោយតាមរយៈការចាក់វ៉ាក់សាំងហើយវ៉ាក់សាំងកំពុងតែមកដល់ថែមទៀត គួរបញ្ជាក់ផងដែរថាប្រព័ន្ធភាពសាមជាសហគមន៍អាចសម្រេចបាននៅពេលដែលចំនួនប្រជាជននៅក្នុងប្រទេសឬតំបន់មួយដែលមានអង្តិកោអាការពារជំងឺតាមរយៈការចាក់វ៉ាក់សាំងឈានទៅដល់អត្រាច្រើនគ្រប់គ្រាន់មួយធៀបទៅនឹងចំនួនប្រជាជនសរុបដែលល្មមអាចទប់ស្កាត់មិនឲ្យមានការឆ្លងរាតត្បាតខ្លាំងតទៅទៀតបាននៅក្នុងប្រទេសឬនៅក្នុងតំបន់នោះដោយឡែកការលើកឡើងខាងលើគឺជាការបង្ហាញភាពជឿជាក់មួយបើទោះបីជាបណ្ដាប្រទេសអឺរ៉ុបមួយច
ើម្បីគ្រប់គ្រងការស្ទុះឡើងនៃអត្រាឆ្លងរាលដាលបូករួមជាមួយនឹងបញ្ហាមន្ទិលសង្ស័យទៅលើសុវត្ថិភាពរបស់វ៉ាក់សាំង AstraZeneca ក៏ដោយប៉ុន្តែលើប្រទេសភាគច្រើនបានបន្តប្រើប្រាស់នៅវ៉ាក់សាំងនេះវិញហើយក្រោយការធានាសុវត្ថិភាពក៏ដូចជាប្រសិទ្ធភាពពីទីភ្នាក់ងារឱសថអឺរ៉ុប